សូមជម្រាបសួរកម្មវិធីរុក្ខជាតិជាអសត់ហើយថ្ងៃនេះមានខ្ញុំនៅលើឡាពីរុក្ខជាតិអសត់ដែលមានឈ្មោះថាចំបៃក្រហមចំបៃក្រហមជាលក្ខណៈរុក្ខជាតិយ៉ាងដែលមានកម្ពស់ចាប់ពី3ទៅ6មីលីម៉ែត្រដែលមានមែកបែកសាខាជាច្រើនហើយនៅតាមដើមមែកគឺមានជួរសសរនៅជាប់នៅមែកផងដែរហើយចំពោះចំបៃក្រហមគឺមានជាប្រភេទស្លឹកស្លឹកមកវាគឺដុះឆ្លាស់តគ្នាជាលក្ខណៈជារង្វង់ហើយបន្ទះនៃស្លឹកគឺធំរាងជាត្រែងធំរាងជាត្រែងស្ដួចចុងដែលមាននៅតាមស្លឹកនីមួយៗគឺស្ដួចចុងគ្រប់នៃស្លឹកនីមួយមួយហ្នឹងក៏មានលិទ្ធជាត្រនុកចេញយ៉ាងច្បាស់តែម្ដងត្រនុកតាមម្ដងនៃស្លឹកហើយចំបៃក្រហមមានជាលក្ខណៈការពវាគឺការដុះជាបញ្ចុំចេញនៅខាងចុងមែកដែលមានតំការហ្នឹងគឺវែងគឺវិដូវែងធ្លាតពីកម្រៀបនៃដើមចំបៃក្រហមហ្នឹងណាការចំបៃក្រហមហ្នឹងគឺមានពណ៌ក្រហមទៅទៀតហើយមានក្លិនក្រអូបចំពោះស្រទាប់របកនៃកញ្ចុំការហ្នឹងវាមាន5ត្រងកស្រទាប់នៃការមកបញ្ចុំណាហើយចំបៃក្រហមនេះក៏មានផ្លែផ្លែគឺរាងមូលដូចជាត្រល់ដូចរាងដូចត្រល់ហើយបើពេលទុំវិញគឺប្រេះចំពោះការចំបៃក្រហមហើយចំពោះការប្រើប្រាស់ចំបៃក្រហមគឺអត្ថប្រយោជន៍របស់វាគឺយើងអាចយកទៅប្រើប្រាស់បានសម្រាប់តែស្លឹកហើយគ្រាប់សំបកហើយនឹងដើមហើយនឹងការរបស់វាចំបៃក្រហមយើងអាចយកទៅប្រើបានដែលមានដូចជាស្លឹកគ្រាប់សំបកនៃដើមចំបៃក្រហមហ្នឹងហើយនឹងការចំបៃក្រហមចំបៃក្រហមនេះយើងអាចប្រើកម្រិតនៃការប្រើយើងអាចប្រើចាប់ពី10ទៅ15ក្រាមហើយយើងអាចដាំទឹកហូបក្នុងមួយថ្ងៃក្នុងរយៈពេលមួយថ្ងៃណា10ទៅ15ក្រាមនេះយើងអាចដាំទឹកញ៉ាំសម្រាប់មួយថ្ងៃពេញហើយស្លឹកហើយសំបកហើយដើមវិញគឺយើងប្រើពី15ទៅ30ក្រាមដាំទឹកហូបពេញមួយថ្ងៃដូចគ្នាចា៎អរគុណ